tôi lên ban ta hơi mày có nè cứ sờ môi cứ buộc cái chả bạc bà lan dạ nó nè sầm lanh nè chuyện giang phú bên sai tôi tay chuyện này có chuyện ở cao vay làm phun đây phải dàn tay nữa bà tôi tay như chuyện là các bà thông theo một môi trà trên bị nung khúc khất cho môi nâng bạc bà lan dạ bạc đại tiệp nâng bạc say sầm mốt sau đó chuyện là cao mau vay của phú nung cuồng mình dương ôi tè chơi tiền trong nơi miền đằng hơm trong mình lưng lên ôi bộ bia trên đại khan chào chi thôi chơi ấy rồi nè là anh chàng bạn thun tay tiếng nè tao khi ở đây tia lực ta chào pro bố ai nhà mày hơi nữa mấy con mình từ sớm ra cho màn thun tay hơi lo bạn mà dù ra pram nên bên lưng sao tay chỉ bạn tôi ta phụ viên mình ai thừa với những bàn nụ tin nữa rồi lực ta ta mình ấy tì trờiเพลิดสงงั้นเดี๋ยวออกนี้ไอ้ปุ่นเพลิดสงงั้นมาอย่างที่นะกลายนุ่งสตรีมันดังที่บางตัวจะดังก่อนมันไอ้ช่วยยังมาไงไปพลิมพูดยังนอนพลิโจตึงพูดไปชมรู้จีไม่ไอ้พูดยังโจเพลิดสงงั้นมาที่มันจะออกนี้สอนในสมิมขยะก่อนโปรสกอนแต่ละเจสันนะพูดยังก่อนแต่กิคลุนมาดาวสอนในแต่ทำอย่างที่เนาะจำพูดยังจีบาร์บูจีให้จำน้องเพลงใจมาประกวดชนะจังจมูกในกิตินมันตัวท้ายซอยสมุนตีmà số ba này là hành trang lộn nè siêu chào à anh kia này là hành trang cho phơi sùng ngạt phim tới nữa anh tê phụ dưỡng tay chỉ mới khi tay này là hành trang chơi từ môn tới buộc xem từ tam còi các bạn đây mình ấy tí nữa trời tam còi phụ dưỡng tam còi lúc để cho nè vì đi cho mong tao kia phải bắt được trong mình chỉ nè nâng không tạm mình tại trong thao rung sóc tôi chỉ muốn nâng tạm mình còn tục thay chỉ muốn phẹt slap mà luôn chỉ muốn này đây cho mình anh cầm sạc khai slap cho từ không phơi sùng ngạt kịch luôn ông pi kêu thằngทำเนี่ยไอ้หนุ่มตีให้เจ้าเนี่ยต่อขึ้นนี่นะเนี่ยกลางจ้างมันดังตีปะมิงมินไปในมวยเพลสงงานในกระปูกวงมิงกราปีเมปะเสปะมิงแต่เตติดมันไอโจลบานหนูเล่าเนี่ยโจลได้ขาดวิดเต้แต่สลับแต่ออกนี่มันบานตีเนาะตรวจจับบองจิบวัดดำไปพวกชงไอ้นะไม่ได้ลูกหนึ่งเสียเจ้าสแตมันแม่นจีเสระบอกปะมิงฮันนี่มันใบกระดูกในระบอกปะหนูตีลอมยังวันนี้ไอ้ไก่บ้านนะวันนี้ไอ้ไก่บ้านเมื่อเนี่ยออกเนียงเมื่อสอดเตยดูบัวให้ลูกตาวันนี้ไอ้ไก่บ้านนะวันนี้ไอ้ไก่บ้านเนี่ยโปรจางเนี่ยออกเนียงสับเข้มเซนเตอร์นะเนี่ยกระหันจางไปเชียร์กุนปุกไก่มินกุนทอให้มินกุนช่วยปะยืงตีนโปรยน้องเนี่ยตายตังเนี่ยกระหันจางเจียมเมปะจำนวนที่3 บุญเตอร์ตาบานได้เตี้ยบาลุงเมปะใจไปเชียร์เขาโปรยโจเพลสงัดโปรยหนึ่งสตาร์ตามไปเชียร์บอกเมปะจังเป็นมันถึงเป็นในปะที่เต้ปนายจุกุลทว่าบัตรแต่มันชุบมานี่หรอแต่มันจะได้คันชมอันมีสมรรถภาพมันอาจจะตัวดำไหนนี่ที่เนี่ยกระหันจางปกายลือเกสนะฮะยุติท่อปัญญาก็ลือเกได้อันมีมนุษย์สาความเชียงลูกแต่เตี้ยนุเต้เต้เนี่ยต้องออกที่มันดังที่ชมสัญญาจมูกครูตาชมคือมันโจรจมูกในปากมันอยู่ที่ชมสัญญาให้หรือไม่ปะช่างเจ้าจียืนคือตาไอยืนอ่อยไอโจปะมิงบานเตี้ยลูกตาเฮ้ยตุกตาหนึ่งลูกครูตาไอฐานะสมาคณีกัดกองคณีติโจนานๆยี่ก็มันไอได้โจปะมิงหรืออดไอสำหรับจัดเอาครูนไอตู้เนี่ยโอเชียខ្ញុំគឺអ៊ំប្រុសឯងពាក្យចាស់ពោលថាជួបអ៊ំប្រុសដូចជួបម្ដាយឯងស្លាប់បាត់ទៅហើយឯងស្ដាប់សម្ដីអ៊ំឯងទៅហ៎ត្រូវហើយណាចាងបដិសេធទៅទទួលយកទៅណាបដិសេធទៅណាមិនណាជប់បដិសេធទៅមិនទេជប់បដិសេធទៅអូជីណាជប់បដិសេធទៅតំណែងមីប៉ានេះត្រូវប្រគល់ឲ្យលោកហើយណាមីប៉ាទៅប្រគល់ឲ្យលោកណាអ្នកប្រាសម្បត្តិនោះអូត្រូវហើយនេះគឺជាលក្ខខណ្ឌបណ្ដាំរបស់លោកមេប៉ាយ៉ាងដែលខ្ញុំយកចេញពីផ្លូវសង្ហាត់លោកមើលតើលក្ខខណ្ឌបណ្ដាំនេះគឺសរសេរថា
ឲ្យសាច់តោរមមានពុកថងខ្ញុំកាន់តំណែងជាមេបករងទៀតផងណា ចឹងឲ្យលោកធ្វើបកាយទៀតទៅណាអ្នកខ្លាចាងអាកូនប្រុសទៅធ្វើកិច្ចការធំมันអាចបកាយប្រកាន់នឹងរឿងតូចបានទេស្ដេចតៅសៀគឺពុកធរលោកហាក់ដូចជាពុកបង្កើតពីបុរាណមកកូនស្នងតំណែងពីឪពុកយ៉ាងចឹងណាបើស្ដេចតៅសៀមិននៅទីនេះសូមលោកធ្វើតាមពាក្យបណ្ដាំរបស់លោកមេបកយ៉ាងកាន់តំណែងមេបកជាបណ្ដោះអាសន្នសិនទៅត្រូវហើយត្រូវយល់ព្រមទៅវីបយបាយចូលមកទៀតហើយតែគិតយ៉ាងមិនទៅវិញទៅនឹងគិតយ៉ាងមិនទៅយល់ព្រមទៅចាំបានទៅយល់ព្រមទៅសូមលោកយល់ព្រមទៅត្រូវហើយជីពេលនេះពួកយើងបាត់បង់កម្លាំងធាតុអស់ទៅហើយណាគួរតែយល់ព្រមទៅមែនទេត្រូវហើយមិនអាចទៅទេបានតើតែយល់ព្រមទៅពួកយើងអាចការពារជីវិតបានណាមែនហើយយល់ព្រមទៅអ្នកខ្លាចាងយល់ព្រមទៅអ្នកខ្លាចាងយល់ព្រមទៅយល់ព្រមទៅបើរៀមច្បាស់ទាំងអស់គ្នាស្រឡាញ់ខ្ញុំយ៉ាងនេះថ្ងៃនេះបើសិនជាខ្ញុំយល់ព្រមទេគឺខ្ញុំជាអ្នកទោសរបស់ប៉ាមីងខ្ញុំកាន់តំណែងមេប៉ាមីងគឺបណ្ដោះអាសន្នសិនទៅចុះណាតាមបានអីទេចៅអូជីសុំទទួលបណ្ដោះអាសន្នល្អសុំលោកមេប៉ាសូមគ្រប់លោកមេប៉ាមកទាំងអស់គ្នារៀបច្បាស់ទាំងអស់គ្នាសុំជិះក្រោកឡើងលោកអំយ៉ាងក្រោកឡើងលោកតាឆាប់ក្រោកឡើងមកបងប្អូនទាំងអស់គ្នាក្រោកឡើងឆាប់ក្រោកឡើងខ្ញុំសូមវ៉ាន់អ្នកទាំងអស់គ្នាលោកមេប៉ាក្រោកឡើងមកលោកមេប៉ាក្រោកឡើងទៅលោកអំយ៉ាងឆាប់នាំគ្នាចូលទៅផ្លូវស្ងាត់ទៅបាទទទួលបញ្ជាសូមរាយការណ៍លោកវិបាកពួកយើងចេញបញ្ជាឲ្យផ្ទាំងព្រះអគីប្រើភ្លើងរារាំងសត្រូវដុតផ្ទះនៅលើកំពូលគួងមិញឲ្យអស់តែម្ដងដើម្បីឲ្យសត្រូវស្មានថាពួកយើងរត់បាត់តើលោកយល់យ៉ាងម៉េចទៅវិញដែរសូមលោកវិបាកមានប្រសាសន៍មកច្បាស់ល្អពួកយើងនាំគ្នាចូលផ្លូវស្ងាត់ទៅណាបាទពួកយើងចូលផ្លូវស្ងាត់ចាប់ឡើងទៅចូលផ្លូវស្ងាត់ទៅខ្ញុំហាន់មេសូនបំបិលចក្រវាលដល់អចេតនាមេសូននេះសូមលោកអំយ៉ាងជួយថែរក្សាទុកទេលិខិតបណ្ដាប់របស់លោកមេប៉ាយ៉ាងសរសេរច្បាស់ណាស់មេសូនបំបិលចក្រវាលនេះប្រគល់ឲ្យសៀសិញទុកបណ្ដោះអាសន្នថ្ងៃក្រោយប្រគល់ឲ្យមេប៉ាថ្មីមេសូននេះត្រូវតែប្រគល់ឲ្យលោកមេប៉ាត្រូវមនុស្សស្មានថាមេប៉ាយ៉ាងឆ្លៀវវៃមួយជីវិតតែដោយសារតែទំនាស់ប្តីប្រពន្ធបណ្ដាលឲ្យប្រតិកម្មវិជាគុណចៃឋានទៅបាត់បើពួកយើងឆាប់យកបានលិខិតបណ្ដាំនេះក៏មិនធ្លាក់ខ្លួនដល់ថ្ងៃនេះដែរមែនទេប៉ុន្តែឆឹងខុនជាសិស្សច្បងរបស់លោកស្រីមេប៉ាគឺជាគ្រូរបស់ស្ដេចតៅរមាសសៀសិញតែពួកយើងអ្នកណាក៏មិនដែលជួបគេដែរ